បាទសួស្តីបងបងអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែកម្លែកតិចតាក់តងនឹងប្រភេទ ICO មកអុយអេសសបោ ID មិនសិន ICO អញ្ចឹងខ្ញុំចង់ចែកម្លែកតាក់តងជាមួយនឹងការចាក់ ID ទៅវិញទៅមកដោយសារបងបងគាត់ឆាតសួរតាក់តងជាមួយរឿងចាក់នោះសម្រាប់ប្រភេទ ICO អញ្ចឹងបងបងជំហាននេះមួយត្រូវដឹងលេខកូដម៉ាស៊ីនរបស់ខ្លួនឯងថាម៉ាស៊ីនហ្នឹងយើងលេខបានអញ្ចឹងឧទាហរណ៍ថាឥឡូវម៉ាស៊ីនរបស់ខ្ញុំនេះខ្ញុំចុចចូលម៉ាស៊ីនម្ដាយគូម្ខាងទៀតឃើញហ៎12 13អញ្ចឹងមានថាលេខកូដម៉ាស៊ីននេះ12 13ហើយយើងម៉ាស៊ីននេះចុចចូលម៉ាស៊ីនរបស់ខ្ញុំវិញវាលោតចេញ053ដងបាទអញ្ចឹងយើងអាចចាក់ទៅបានហើយព្រោះយើងដឹងដៃគូរបស់យើងលេខកូដ12 13ហើយមួយទៀតបើសិនជាបងបងអត់ចង់អញ្ចឹងទេយូកាបងបងអាចចុចនេះដើម្បីដឹងថាម៉ាស៊ីនរបស់យើងលេខកូដម៉ានណាចុចអានឈៀងនេះមួយមកចុចសញ្ញាខាងក្រោមនេះមកខាងឆ្វេងដៃមក1 2នេះ my ID ឃើញទេ my ID 05 083ដងចុចយើងឆែកមើលម៉ាស៊ីននេះមួយទៀតចុចក្រោមហ្នឹងមកចុចសញ្ញាព្រួយមកឆ្វេងដៃមួយទៀតនេះ my ID 12 13អូខេអញ្ចឹងម៉ាស៊ីននេះលេខកូដ12 13ម៉ាស៊ីននេះ0583ដងអញ្ចឹងបើសិនជាយើងនិយាយធម្មតាលៀតធម្មតាវាធម្មតាអញ្ចឹងទៅតើតើតើអឡអឡអឡបាទតែបើសិនជាយើងចង់ចាក់អញ្ចឹងបងបងចុចអានេះមួយហើយបងវាយលេខកូដដៃគូរបស់យើងមក1213 1213ហើយបងចុចបញ្ជូនមកវាឡូតទៅដៃគូម្ខាងទៀតហើយឃើញទេហើយដៃគូម្ខាងនេះយើងឃើញហើយអ្នកដែលចាក់មកយើងពនាម0583ដងអញ្ចឹងមកសារទៀតខ្ញុំចាក់បាទចុចជាហៀងនេះមួយវាយលេខកូដ1213ទៅទៅទៅហ៎អានោះសម្រាប់យើងចាក់យើងចង់សញ្ញោគ្នាអញ្ចឹងណាអញ្ចឹងបងខ្ញុំនេះចាក់ក៏បានដែរយើងចាក់ទៅវិញទៅយើងចុចកន្លែងក្រោមហ្នឹងមកយើងចាក់កន្លែងចាក់វាមានច្រើនយើងអាចសេរីបីប៊ូតុង3មួយណាក៏បានដែរខ្ញុំសេរីក្នុងក្រោមនេះដាក់មកចុចក្រោមយើងវាយ0 8ដង3ដងយកមកហើយយើងចុចបញ្ជូនមកអូខេអានោះសម្រាប់យើងចាក់ចិត្តគ្នាលេងអញ្ចឹងណា